ីខ្ញុំម៉ែខ្ញុំបានគេថាប្រុសគឺជាដង្ហើមប្រុសគឺជាសរសៃឈាមមិនខុសមែនដោយសារតែប្រុសចេះសពចេះគ្រប់មកចេះឯណាស្ងោមរះឯណាទៀតឲ្យខ្ញុំហើយប្រុសខ្ញុំនេះហត់ឡើងបែកញើខ្ចាយហ្មងណាហើយសុំមិញហ្នឹងឃើញមានមរះតែមួយហ្នឹងតែអស់ Instagram ទៅស្រាប់តែឃើញគេធ្វើមរះឯណាមានដាក់ពងទាដាក់ឯណាតែយើតំណងឯសល់មរះមកកណាត់ថ្ងៃមុនមិត្តភក្តិខ្ញុំគេញ៉ាំសល់មកកណាត់ហ្នឹងកូននឹកឃើញហ៎សាក់ស្ងោតាមគេមើលមើលមានអីអាកើខ្ញុំហត់លំបែកញើខ្ចាយហ្មងណាហើយនេះលោកអើយមើលម្រាមដៃសាឡូនដូចប្លាក្រូចឡើងកងាញ់ដូចដៃប្រុសចឹងនេះដៃស្រីបងប្អូនតិចច្រឡំដៃប្រុសដៃអីដៃស្រីនេះហើយដៃដែលតែងតែបងប្អូនមួយចំនួនតែងតែសរសើរបងសំនាងណាអូនសំនាងណាសំនាងខ្លាំងណាស់បងហើយបងមើលតែដៃអូនទៅក៏ដឹងថាអូនជាមនុស្សសំនាងដែរអ្នកណាគេគិតថាអ្នកនៅស្រុកគេឲ្យតែបានមកស្រុកគេសំនាងហើយមើលទៅអត់ធ្វើអីអង្គុយតែធ្វើតែខ្លួនស្រួលស្អាតអីហ៎សុំទោសគឺថាឲ្យលវាមើលតែកញ្ញោដៃខ្ញុំដឹងហើយឡើងជ្រួញអស់ឲ្យមួយថ្ងៃមួយថ្ងៃជាមួយចានជាមួយឆ្នាំនឹងឡើងរីកអស់ហ្មងអ្នកណាថាអ្នកនៅផ្ទះស្រួលមើលចេញមើលសុំផ្ទះ2 3កភ្លៀងសុំផ្ទះ2 3កភ្លៀងជាការរាប់អានអ្នកថានៅផ្ទះស្រួលសម្រាប់ខ្ញុំវាអត់មានឃើញថាស្រួលសោះណាអស់ពីមហូបកៅជាងទៅចានឆ្នាំឆ្ក្រាននិយាយពីថាមួយថ្ងៃមួយថ្ងៃឲ្យលវាទៅពេលដល់ល្ងាចឈប់ធ្វើញ៉ាំបាយអីហើយចឹងលៀងចានឆ្នាំហើយអស់កម្លាំងឡើងហើយនិយាយចាំទៅមិនចាញ់អ្នកទៅធ្វើការប្រមាណទេបងប្អូនអ្នកនៅផ្ទះនេះគ្រាន់តែថាការងារគ្នាមិនមានប្រាក់ចំណូលចូលលេងចឹងណាតែបើរឿងការហត់គឺមិនចាញ់ដាច់ខាតជាមួយអ្នកទៅធ្វើការហ្មងហើយឃើញវីដេអូចិនហ្នឹងណាបងប្អូនគេស្ងោមរះមើលទៅវីដេអូហ្មងចឹងទៅខ្ញុំនេះក៏មកសាកដែរឃើញងាកលិចងាកកើតកំពុងទៅតាន់ម្ដងធ្វើមហូបអីផងស្រាប់តែអូឃើញវីដេអូចិនទៅមានអីអេអាតៅហ៊ូក៏មានអាពងក៏មានហើយម្រះមានមកកណាត់ទៀតមានអីមកសាកធ្វើដែរមានអីបងប្អូនរសជាតិឆ្ងាញ់ដែរតើយើងធ្វើចិនខ្លាយខ្មែរក៏ចិនអត់មានឃើញមានទឹកត្រីមានអីទេម៉ែអាឡុងដាក់ទឹកត្រីដាក់អីហើយនេះរោយជាមួយអាស្អីគេក្រពតែគេថាជំនួយផ្នែកក្រពហ្នឹងបងប្អូនហើយក្រពហ្នឹងផ្អែមផ្អែមអញ្ចឹងប៉ុន្តែខ្ញុំអត់ចូលចិត្តដាក់ច្រើនទេតែដាក់ច្រើនទឹកសឡយើងក៏ហមហ្មងហើយនេះមិនមែនមានតែមួយមុខទេបងប្អូនអើយមានតាំងពីត្រីមានតាំងពីពងទាចំហុយពងទាប្រៃហើយសាច់ជ្រូកផ្អែមប្រៃណានៃនេះប៉ាក្មេកខ្ញុំទិញឲ្យម្សិលមិញហ្នឹងខ្ញុំធ្វើមហូបឡើង3មុខហើយលេងស្រាប់តែគាត់អត់មានខប្រាប់អីទេលេងយកមកវាក់អឺហ្មងស្រាប់តែវាក់អឺមានអីញ៉ាំអីមានអស់និយាយចំប្តីប្រពន្ធខ្ញុំតែ2នាក់ហ្នឹងគឺថាម៉ែអាញ៉ាំអើញ៉ាំហើយប្តីខ្ញុំបាយគាត់ញ៉ាំតែមួយវែកទេគាត់អត់ញ៉ាំច្រើនទេគាត់និយាយចំគាត់ញ៉ាំមហូបច្រើនជាងបាយហើយនេះប្តីខ្ញុំហត់ឲ្យឡើងបែកញើសសំឡចិនកាត់ខ្មែរខ្មែរកាត់ចិនថាកំឡោជាមួយប្រពន្ធខ្មែរប្រពន្ធខ្មែរប្រកែកអញ្ចឹង